បាទជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់មកបង្ហាញកំណត់របស់ខ្ញុំមួយដែលកំណត់របស់ខ្ញុំនឹងផ្ទុះម្ដងទៀតហើយឥឡូវហ្នឹងមានបងកោះកំណត់ខ្ញុំឡើងមកវិញហើយអញ្ចឹងខ្ញុំឃើញទទួលបានការគ្រប់គ្រងម្ដងទៀតហើយនេះមួយនេះបងប្អូនពីមុនទទួលបានការគ្រប់គ្រងនៅកន្លែង solo កន្លែងនេះតែឥឡូវកន្លែងនេះម្ដងបាទអញ្ចឹងតែប៉ុណ្្នឹងទៅខ្ញុំចង់ថ្ងៃនេះខ្ញុំចង់មកបង្ហាញពីអារម្មណ៍នៅក្នុងបទហ្នឹងបទនេះមានចំណងជើងបទពុទ្ធខ្មែរជាព្រះដែលច្រៀងដោយបងអិនសេរីវង្សបទនេះចេញយូរដែរហើយក៏ផ្ទុះមកជាហូរហែបងគាត់ចូលចិត្តស្ដាប់គាត់គ្រប់គ្រងមកជាហូរហែមកដល់បច្ចុប្បន្ននេះក៏នៅតែអត់ទាន់សាបអញ្ចឹងខ្ញុំពិតជាអរគុណមែនតើម្ដងទៀតនឹកស្មានអត់ដល់ជាទូទៅខ្ញុំធ្លាប់ធ្វើបទផ្ទុះតែមកប្រាវនឹងហើយក៏ស្ងាត់ហើយអត់មានអីមកដល់ឥឡូវទេប៉ុន្តែនេះមកដល់ឥឡូវខ្ញុំនៅតែអូស TikTok ទៅឃើញបងគាត់យក sound ទៅលេងទៅប្រើបងខ្លះគាត់យកទៅដាក់នៅក្នុងជា video របស់គាត់ជា content របស់គាត់អញ្ចឹងទៅបងប្អូនអរគុណសម្រាប់ការគ្រប់គ្រងហើយបទនេះរៀងញញែងតិចខ្ញុំស្ដាយក្រោយដែរពេលហ្នឹងខ្ញុំអត់បានចាក់ copyright បានមុនអញ្ចឹងបទនេះម្ចាស់ copyright ដឹងអ្នកណាខ្លះដឹងឲ្យច្រើនអ្នកហ្មងហើយអត់ដឹងថាមានជនបរទេសមានគេផ្សេងអីអត់ទេគេយកទៅនឹងព្រោះគេចាក់ហ្នឹងគេចាក់មួយកណាត់អញ្ចឹងមកបទហ្នឹងគេចាក់ឡើងប្រហែល 4-5 នាក់ជាម្ចាស់កម្មសិទ្ធិខ្ញុំស្ដាយពេលហ្នឹងខ្ញុំអត់បានចាក់តែអីយើងហួសហើយយើងគិតអីច្រើនពេកបាទអញ្ចឹងថ្ងៃនេះគាត់តែខ្ញុំមកចង់បកស្រាយពីអារម្មណ៍នៅក្នុងបទហ្នឹងអញ្ចឹងយើងស្ដាប់កន្លែង solo ដែលផ្ទុះពីមុនមកសិនមកបងអាចស្ដាប់ទាំងអស់គ្នាបានតោះបាទអញ្ចឹងអារម្មណ៍កន្លែង part solo កដាលនេះអារម្មណ៍របស់ខ្ញុំនេះគាត់ជាអារម្មណ៍របស់ខ្ញុំហើយនៅពេលដែលខ្ញុំធ្វើហ្នឹងក៏ខ្ញុំក៏ចង់បង្កើតអារម្មណ៍បែបហ្នឹងដែរខ្ញុំចង់បានអារម្មណ៍ឡើងហ្នឹងបែបលើកទឹកចិត្តអារម្មណ៍ឡើងហ្នឹងបែបផ្ដល់កម្លាំងចិត្តបែបលើកទឹកចិត្តហើយដូចថាយើងពងជួបរឿងបាក់ទឹកចិត្តឬក៏រឿងលក្ខណៈអត់សូវល្អក្នុងចិត្តអីខ្ញុំចង់អញ្ចឹងឯងចង់ធ្វើឲ្យកន្លែងហ្នឹងបែបមានអារម្មណ៍ថាយើងស្ដាប់ហើយនៅក្នុងខ្លួនយើងដូចមានធម៌ពលអីមួយយ៉ាងណាយើងឲ្យយើងមានអារម្មណ៍ថាជំនះគ្រប់អ្វីដែលជាឧបសគ្គរបស់យើងនឹងអញ្ចឹងអារម្មណ៍ហ្នឹងចង់អញ្ចឹងបើយើងនិយាយបងប្អូនប្រៀបធៀបឲ្យងាយស្រួលបងយល់ដូចយើងកំពុង challenge មួយខ្លួនឯងធ្វើអីមួយអញ្ចឹងហើយត្រូវប្រកាសថាធ្វើឲ្យបានហើយអារម្មណ៍ហ្នឹងអញ្ចឹងវាបែបផ្ដោកម្លាំងចិត្តអញ្ចឹងឲ្យយើងខ្លាំងឲ្យយើងធ្វើឲ្យក្នុងចិត្តយើងវាកាន់តែពុះឲ្យជ្រុលកាន់តែឆេះដុតបន្ថែមអញ្ចឹងខ្ញុំអត់ដឹងប្រៀបធៀបអញ្ចឹងបងស្រួលយល់អត់ទេតែអារម្មណ៍ហ្នឹងអញ្ចឹងបន្ទាប់មកមានមួយផាតទៀតដែលទទួលបានការគ្រប់គ្រងពីបងច្រើនដូចគ្នាក្នុងពេលបច្ចុប្បន្ននេះកន្លែងនេះ solo បញ្ចប់ចឹងអារម្មណ៍ឡើយនេះខ្ញុំចង់បានចេះវិញពីមុខពី solo កដាយើងបែបលើកទឹកចិត្តបែបធ្វើឲ្យអ្នកស្ដាប់គាត់មានកម្លាំងមានធម៌ពលជាមួយនឹងភ្លេងរបស់យើងតែពេលបញ្ចប់ខ្ញុំចង់ឲ្យបងកន្លែងនេះអារម្មណ៍បែប emotional បែបវារាប់រយរឿងហ្មងណាវារាប់រយលក្ខណៈថាបើយើងមានរឿងអតីតកាលអីពីមុនចាស់ដែលជារឿងខ្លះក៏យើងភ្លេចហើយប៉ុន្តែពេលយើងស្ដាប់ហើយវាបែបកោះធ្វើឲ្យយើងនឹកឃើញរឿងពីមុនមកវិញអញ្ចឹងអាហ្នឹងអញ្ចឹងខ្ញុំចង់ត្រឡប់ឲ្យអ្នកស្ដាប់មានអារម្មណ៍ថានឹកឃើញរឿងសោកសៅពីមុនពេលខ្លះក៏រឿងសប្បាយដែរលក្ខណៈថាដូចជារឿងអតីតយើងនៅក្មេងយើងធ្លាប់មានរឿងល្អសប្បាយជាច្រើនមួយមិត្តភ័ក្តិមួយអីផ្សេងអញ្ចឹងទៅអា
អាហ្នឹងក៏អាចអញ្ចឹងដែរពេលដែលយើងស្ដាប់ទៅអារម្មណ៍យើងក៏ឲ្យមកអញ្ចឹងហើយមួយទៀតបែបរឿងជារឿងសោកសៅរឿងអីផ្សេងៗហ្នឹងដែលពីមុនមកយើងធ្លាប់ឆ្លងកាត់ជារឿងអតីតកាលហ្នឹងក៏អញ្ចឹងដែរវាបែប emotional អារម្មណ៍បែបហ្នឹងនិយាយឲ្យងាយបងស្រួលស្ដាប់កន្លែងហ្នឹងកំសត់ធ្វើឲ្យកំសត់អញ្ចឹងក្នុងបទហ្នឹងក្នុងពេលបច្ចុប្បន្នហ្នឹងបន្ទុះមានការគ្រប់គ្រងច្រើនពីកន្លែងហ្នឹង solo កដាលនិង solo បញ្ចប់ហើយខ្ញុំអរគុណមែនតើទៅដល់បងរីដាជាដៃត្រដែលគាត់កោតបទហ្នឹងឲ្យខ្ញុំគាត់ទៅប្រាប់ពីអារម្មណ៍ហ្នឹងបើខ្ញុំចង់បានគាត់ដាក់មកឲ្យខ្ញុំនឹងពេញចិត្តហ្មងកាលហ្នឹងហើយនេះជា solo intro ដែលបងអត់សូវមិនអត់សូវ contra សោះច្រឡំអត់សូវពេញនិយមបងអត់សូវយកទៅលេងទេនេះ solo intro ចាប់ក្បាលដំបូងបាទអញ្ចឹងអរគុណច្រើនជាចុងក្រោយអរគុណមែនតើបងដែរតែគ្រប់ត្រកន្លងមកខ្ញុំពិតជាអរគុណខ្លាំងណាបាត់រាល់ដងធ្វើតែផ្ទុះតែមកប្រាយស្ងាត់ទេតែបាត់នេះខ្ញុំនៅតែពេញចិត្តខ្ញុំនៅតែឃើញបងយកទៅលេងឃើញបងនៅតែពេញចិត្តការងារមួយហ្នឹងអរគុណមែនតើអរគុណខ្លាំងអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេវីដេអូហើយក៏សូមអធិស្ឋានបើសិនមានសំដីខុសតមិនសមរម្យកន្លែងណាខ្ញុំអធិស្ឋានដោយសារខានធ្វើវីដេអូនិយាយចឹងយូររៀងតដិតរៀងអត់សូវ smooth ទេកន្លែងខ្លះទៅនិយាយទៅរៀងត្រឡប់ត្រឡិនតិចចឹងអធិស្ឋានបងអរគ្នាចឹងជួបគ្នាវីដេអូក្រោយបាទឧបត្ថម្ភធំដោយខ្លួនឯងសម្រាប់បងពូអ៊ំដែលចង់ធ្វើចម្រៀង original ឬក៏ cover ភ្លេងថ្មីអាច contact មកខ្ញុំបាទជាងសំឡេងតាមរយៈ QR Telegram មួយនេះបាទសូមអរគុណ